អាមេរិកគ្រងដាក់ទណ្ឌកម្មក្រុមហ៊ុនចិនក្រោយចាប់បានដឹកជញ្ជូនប្រេងរបស់អ៊ីរ៉ង់សេតវិមាននៅថ្ងៃទី16ដុល្លារបានព្រមានក្រុមហ៊ុនចិនប្រឆាំងនឹងបំរាមទណ្ឌកម្មអន្តរជាតិក្នុងការជួយដឹកជញ្ជូនប្រេងរបស់អ៊ីរ៉ង់តាមរយៈសារព័ត៌មាន Reuters មន្ត្រីអាមេរិកម្នាក់ថាសហរដ្ឋអាមេរិកបានផ្ញើសារទៅកាន់ក្រុមហ៊ុនដឹកជញ្ជូននោះហើយហើយក៏ដឹងថាពេលខ្លះពួកគេមិនចង់ធ្វើដូច្នេះទេព្រោះវាធ្វើឲ្យបាត់បង់តម្លៃលើឆាកអន្តរជាតិមន្ត្រីរូបនោះថាវាគឺជារឿងដ៏គ្រោះថ្នាក់និងសឹងតែមិនគួរឲ្យជឿហើយវាបានបង្ហាញពីចរិតមិនទទួលខុសត្រូវបើគិតតាំងពីអាមេរិកដើរចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរនិងអ៊ីរ៉ង់ P5 ឆ្នាំ2017មកចិនគឺជាអ្នកទិញប្រេងអ៊ីរ៉ង់ធំបំផុតតែមួយគត់ដែលនៅសេសសល់ហើយជាអ្នកបើកចំហពីការប្រឆាំងនឹងទណ្ឌកម្មនាំចេញប្រេងរបស់អ៊ីរ៉ង់ពីសំណាក់គោលនយោបាយរបស់លោកត្រាំតាំងពីខែឧសភាឆ្នាំនេះគឺពេលដែលយន្តហោះដ្រូនអាមេរិកត្រូវបានអ៊ីរ៉ង់បាញ់ប្រហារទណ្ឌកម្មសេដ្ឋកិច្ចអាមេរិកបានដាក់សង្កត់អ៊ីរ៉ង់ជាខ្លាំងដែលតម្រូវឲ្យតម្លៃប្រេងអ៊ីរ៉ង់ធ្លាក់ដល់សូន្យទណ្ឌកម្មមកលើអ៊ីរ៉ង់របស់សហរដ្ឋអាមេរិកគឺមានគោលបំណងបញ្ឈប់មហិច្ឆតានុយក្លេអ៊ែរអ៊ីរ៉ង់ទំនងបារម្ភខ្លាចអ៊ីរ៉ង់នឹងជាមហាអំណាចនុយក្លេអ៊ែរពេលខាងមុខឬបារម្ភខ្លាចអ៊ីរ៉ង់គម្រាមកំហែងសន្តិភាពអន្តរជាតិដោយសារតែកម្មវិធីមីស៊ីប្លង់អ៊ីរ៉ង់មានឥទ្ធិពលជាខ្លាំងនៅមជ្ឈមបូព៌ានៅសេរីអ៊ីរ៉ាក់និងប្រទេសដទៃទៀតអ្វីដែលគួរឲ្យដឹងអ៊ីរ៉ង់ដែលជាប្រទេសផលិតប្រេងផ្គត់ផ្គង់ទីផ្សារពិភពលោកដ៏ធំមួយបានធ្លាក់ថាមពលផលិតជាខ្លាំងគឺមួយថ្ងៃ2.5 លានបារ៉ែលមកត្រឹម400,000 បារ៉ែលជាមួយគ្នានេះដែរចិនកាលពីថ្ងៃទី25កញ្ញាក្រុមហ៊ុនមួយត្រូវបានដាក់ទណ្ឌកម្មពីសហរដ្ឋអាមេរិកដែលក្រុមហ៊ុននោះមានឈ្មោះថា Costco ក្នុងករណីដូចខាងលើផលវិបាកនៃទណ្ឌកម្មរបស់អាមេរិកបានបណ្ដាលឲ្យក្រុមហ៊ុន Costco បិទជញ្ជូនប្រព័ន្ធកត់សម្គាល់អត្តសញ្ញាណរបស់ខ្លួនស្វ័យប្រវត្តិតែនៅថ្ងៃទី9ដុល្លារគេឃើញមានកាប៉ា3បានដើរតាមដានចាស់ដដែលតែក្រុមហ៊ុននោះបានរាយការណ៍បដិសេធទៅកាន់សហរដ្ឋអាមេរិកថាខ្លួនមិនពាក់ព័ន្ធជាមួយនឹងពាណិជ្ជកម្មគមនាគមន៍ប្រេងកាតអ៊ីរ៉ង់នោះទេតាមគោលការណ៍របស់អង្គការមហាសមុទ្រអន្តរជាតិតម្រូវឲ្យនាវាទាំងអស់ធ្វើការដឹកជញ្ជូនដោយសុវត្ថិភាពនិងតម្លាភាពបំផុតនាវាអាចបិទឧបករណ៍របស់ខ្លួនដើម្បីបង្ការករណីគ្រោះថ្នាក់ប្លន់កាប៉ាល់ជាដើមតែរបាយការណ៍បច្ចេកទេសរបស់អង្គការមើលឃើញថានាវាជាច្រើនបានសម្រេចបិទឧបករណ៍តាមដានពីក្រៅរបស់ខ្លួនក្នុងចេតនាបិទការមើលទីតាំងអំឡុងពេលធ្វើសកម្មភាពខុសច្បាប់មានការវិភាគអន្តរជាតិថាអ៊ីរ៉ង់នឹងស៊ូទណ្ឌកម្មអាមេរិករហូតដល់ការបោះឆ្នោតប្រធានាធិបតីឆ្នាំ2020ព្រោះពួកគេសង្ឃឹមថាត្រាំនឹងចាញ់ឆ្នោតហើយប្រធានាធិបតីក្រោយនឹងបន្ទន់ជំហរជាងមុនតែមន្ត្រីម្នាក់របស់អាមេរិកថាបើគេស្មានថាប្រធានាធិបតីមកក្រោយផ្លាស់ប្ដូរជំហរគឺខុសហើយអាមេរិកពេលនេះមិនដាក់ភ្នែកចុះពីការមើលកប៉ាល់ណាមួយដែលរកស៊ីខុសច្បាប់នឹងអ៊ីរ៉ង់នោះទេកាលពីថ្ងៃសុក្រអាមេរិកបានដាក់ពង្រាយទ័ព 3,000 នាក់ទៅកាន់ប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួនអារ៉ាប៊ីសាអូឌីតក្រោយពីការវាយប្រហាររោងចក្រចម្រាញ់ប្រេងរបស់ប្រទេសនេះនេះខែមុនដែលគេរិះគន់ជាខ្លាំងលើអ៊ីរ៉ង់តែរបបតេហ្រ៉ង់បានបដិសេធចោលហើយនៅថ្ងៃទី14ដុល្លារលោកពូទីនបរិសុទ្ធខ្លាំងរុស្ស៊ីបានធ្វើដំណើរពោះទៅចង់មិត្តភាពនឹងអារ៉ាប៊ីសាអូឌីតរួមនឹងអារ៉ាប់អ៊ីមរ៉េតវាគឺជារឿងគួរឲ្យភ្ញាក់ផ្អើលខណៈស្ថានភាពនៅមជ្ឈមបូព៌ាច្របូកច្របល់ជាខ្លាំង